មេតិការនៅក្នុងពេលនេះគឺលើកមកនិយាយបញ្ជាក់បន្ថែមអំពីហេតុដែលខ្ញុំបាទចង្អុលបង្ហាញនៅរឿងរ៉ាវមួយចំនួនលោកអ្នកជ្រាបហើយខ្ញុំបាទតវ៉ានឹងនយោបាយលោកសំរងស៊ីណានេះគឺជាចំណែកមួយនៃការតស៊ូនយោបាយតវ៉ាចំពោះអំពើយងខ្នងព្រៃផ្សៃរបស់លោកហ៊ុនសែនចាប់ពីថ្ងៃទី2ទី3ខែកញ្ញាឆ្នាំ2017កន្លងមកលោកហ៊ុនសែនបានកាច់ចង្កូតបង្វិលប្រទេសកម្ពុជាទៅរកអ្វីដែលខ្ញុំបាទថាការជិះជាន់ដ៏ធ្ងន់ធ្ងរការរំលោភសិទ្ធិសេរីភាពការរំលោភរដ្ឋធម្មនុញ្ញនិងការរំលោភសង្គមជនស៊ីវិលដ៏ធ្ងន់ធ្ងរដែលធ្វើដោយលោកហ៊ុនសែនបន្ទាប់មកទៀតខ្ញុំបាទក៏ងាកមកនិយាយតវ៉ានិងនយោបាយរបស់លោកសំរងស៊ីហេតុដែលនិយាយតវ៉ានយោបាយលោកសំរងស៊ីពីព្រោះខ្ញុំបាទឃើញលោកសំរងស៊ីគាត់កំពុងតែបំបែកបំបាក់ជាចុងក្រោយបកសង្គ្រោះជាតិគាត់ញាស់ឲ្យហ៊ុនសែនបំផ្លាញបកសង្គ្រោះជាតិហើយគាត់បំបែកបំបាក់បកសង្គ្រោះជាតិជាបន្តបន្ទាប់នៅក្រៅប្រទេសដោយគាត់បង្កើតចលនាខ្យល់របស់គាត់ហើយដែលខ្ញុំបាទសង្កេតឃើញថាជាគោលបំណងដែលលោកសំរងស៊ីគាត់ចង់ offer គឺចង់បំរើសេវាកម្មឲ្យហ៊ុនសែនដើម្បីគេចឲ្យផុតពីសម្ពាធអន្តរជាតិអញ្ចឹងនយោបាយរបស់លោកហ៊ុនសែនគឺនយោបាយកាន់ក្តាប់អំណាចទៅមុខមួយអាណត្តិពីរអាណត្តិគឺ10ឆ្នាំទៅមុខហើយនយោបាយលោករាំងស៊ីចំពោះភ្នែកខ្ញុំបាទដែលតាមដានឃើញថាជានយោបាយចាំតែបំរើសេវាកម្មទុកជើងក្រែឲ្យហ៊ុនសែនប្រគ្រប់កិច្ចដើម្បីហ៊ុនសែនបន្តអំណាចអញ្ចឹងខ្ញុំបាទតវ៉ាចំពោះហ៊ុនសែនខ្ញុំបាទតវ៉ាចំពោះសំរងស៊ីហើយខ្ញុំបាទបង្ហាញសាវតាដានស្នាមជូនលោកអ្នកហើយជារឿយៗម្ដងហើយម្ដងទៀតថាលោកសំរងស៊ីក៏នៅខ្សែរាជានិយមចំណែកលោកហ៊ុនសែននៅខ្សែកុម្មុយនីសណាទេណាគាត់នៅខ្សែរាជានិយមហើយនៅខ្សែកុម្មុយនីសខ្សែកុម្មុយនីសហ៊ុនសែនហើយនៅខ្សែរាជានិយមរបស់សំរងស៊ីដែលតពីដើមមេនៃខ្សែហ្នឹងគឺឈ្មោះនរោត្តមសីហនុនរោត្តមសីហនុហើយនឹងហ៊ុនសែនហ្នឹងគាត់ជាសហាយស្មន់នយោបាយនឹងគ្នាដែលត្រួតត្រាប្រជាជនខ្មែរនិងប្រទេសកម្ពុជាអញ្ចឹងខ្ញុំបាទបានបង្ហាញជូនលោកអ្នកអំពីខ្សែណាអំពីខ្សែរបស់លោកហ៊ុនសែនខ្សែហ៊ុនសែនគឺខ្សែយួនខ្សែអាយ៉ងកុម្មុយនីសខ្សែលោកសំរងស៊ីគឺខ្សែរ៉ូយ៉ាលីសរាជានិយមខ្សែសេអនុខ្សែទាំងពីរហ្នឹងវាសហាយស្មន់នឹងគ្នាខ្សែទាំងពីរហ្នឹងវាសហាយស្មន់នឹងគ្នាត្រួតត្រាលើវេទិកានយោបាយខ្មែរ
ហើយវាអត់ឲ្យខ្មែរបានសុខទេណាវាឲ្យខ្មែរខាតបង់ដែលខ្ញុំបាទតវ៉ានឹងហ៊ុនសែនក៏ដូចជាខ្ញុំបាទតវ៉ានឹងនយោបាយទប់ជើងក្រែរបស់សំរងស៊ីណាសុំជម្រាបអញ្ចឹងរំលឹកអញ្ចឹងអត់ឲ្យភ្លេចទេបងប្អូនកូនក្មួយណាដែលមិនយល់អាខ្សែហ្នឹងបងប្អូនចេះតែនឹកឃើញទៅរាំងស៊ីនឹងប្រជាធិបតេយ្យរាំងស៊ីអត់មានជនប្រជាធិបតេយ្យទេរាំងស៊ីគឺជាជនរាជានិយមចាប់ផ្ដើមនយោបាយរាជានិយមហើយមកដើរឃោសនាថាខ្លួនប្រជាធិបតេយ្យគាត់មិនមែនជាប្រជាធិបតេយ្យទេគាត់ជាអភិជននៅក្នុងខ្សែរាជានិយមសុំឲ្យច្បាស់ទៅនឹងអញ្ចឹងខ្សែរាជានិយមហើយនឹងខ្សែកុម្មុយនីសនិយមនឹងវាសហាយស្មន់នឹងគ្នាវាទប់ជើងក្រែវាបញ្ជ្រៀតឲ្យចង្អៀតវេទិកានយោបាយអត់ឲ្យអ្នកណាធ្វើអីបានទេណាណានឹងចំណុចហ្នឹងអឺបារមីវាយោពូមិនងាយសម្រាកទេក្មួយហើយពូសម្រាកម៉ោងខុសខុសពេលពូជួនកាលពូធ្វើការរៀងយប់បន្តិចទៅជួនកាលពូធ្វើការរៀងព្រឹកបន្តិចទៅអីចឹងណាអញ្ចឹងលោកអ្នកស្គាល់ខ្សែវាហើយណាណាណាលោកអ្នកស្គាល់ខ្សែវាហើយណាដល់លោកអ្នកស្គាល់ខ្សែវាហើយលោកអ្នកនឹងដឹងអំពីគំនិតនយោបាយរបស់ខ្សែនីមួយនីមួយខ្សែកុម្មុយនីសគឺវាត្រួតត្រាប្រទេសខ្មែរយើងខ្សែរាជានិយមគឺវាសហាយស្មន់ចាំស៊ីប៉ែពីផលប្រយោជន៍របស់ខ្មែរយើងហើយមនុស្សម្នាក់ម្នាក់កាលណាគេចូលធ្វើនយោបាយគេមានមនោគមគេអញ្ចឹងគេមានខ្សែគេអញ្ចឹងអ្នកខ្លះខ្សែកុម្មុយនីសទៅអ្នកខ្លះខ្សែសេរីទៅអ្នកខ្លះខ្សែរាជានិយមទៅអ្នកខ្លះខ្សែផ្ដាច់ការទៅអ្នកខ្លះខ្សែប្រជាធិបតេយ្យអញ្ចឹងលោកអ្នករៀនមើលខ្សែហ្នឹងកុំឲ្យចាញ់បោកមនុស្សវាមកបោកយើងកាលណាវាមកបោកយើងវានិយាយស្អីក៏បានដែរណាវានិយាយស្អីក៏បានដែរមនុស្សប៉ុន្តែយើងចាំមើលអញ្ចឹងខ្ញុំបាទរំលឹកឡើងវិញម្ដងទៀតថាបន្ទាប់ពីយើងដឹងខ្សែអស់ហ្នឹងហើយយើងរៀនមើលសកម្មភាពជាក់ស្ដែងរបស់មនុស្សនយោបាយដើម្បីដឹងអំពីមនុស្សនយោបាយហ្នឹងយើងសម្គាល់វាដោយទី1សម្គាល់និន្នាការនយោបាយណាណាអឺប៉ុកអឺកញ្ញុលខ្ញុំមិនតូមនោះនឹងលោកស្រីសំអាតជនទេគាត់មានប្រសាសន៍អីក៏ជាសិទ្ធិរបស់គាត់តែពិតមិនពិតអាហ្នឹងស្រាច់តែពេលវេលាហុចឲ្យហើយនឹងបងប្អូនយើងទេអាហ្នឹងវាអត់សូវសំខាន់ទេណាអញ្ចឹងក្រោយពីយើងស្គាល់ខ្សែនយោបាយហើយយើងចំណាំអ្នកនយោបាយដោយទី1យើងសម្គាល់អ្នកនយោបាយតាមនិន្នាការនយោបាយអ្នកនយោបាយអាចផ្លាស់ប្ដូរចេះចោះបានប៉ុន្តែមាននិន្នាការនយោបាយមួយដែលយើងសម្គាល់និន្នាការនយោបាយតាំងពីដើមមកអ្នកនយោបាយអាចផ្លាស់ប្ដូររបៀបធ្វើការតែយើងត្រូវសម្គាល់អ្នកនយោបាយតាមនិន្នាការនយោបាយនឹងទី1ទី2តាមណាតាមកម្មវិធីនយោបាយ
ទី3តាមយុទ្ធសាស្ត្រនយោបាយទី4តាមទស្សនវិជ្ជានយោបាយទី5តាមសកម្មភាពនយោបាយទី6យើងបូកសរុបមើលផលណាយើងបូកសរុបមើលផលរបស់វាអញ្ចឹងយើងស្គាល់និន្នាការនយោបាយយើងសង្កេតពិចារណាលើកម្មវិធីនយោបាយរបស់មនុស្សហ្នឹងយុទ្ធសាស្ត្រនយោបាយរបស់មនុស្សហ្នឹងទស្សនៈវិជានយោបាយរបស់មនុស្សហ្នឹងណាសកម្មភាពនយោបាយរបស់មនុស្សហ្នឹងហើយយើងបូកសរុបរកផលវារកផលណាផលហ្នឹងវាចេញទៅឲ្យអ្នកណាឧទាហរណ៍ថាអ្នកហ្នឹងជាប្រជាធិបតេយ្យបូកសរុបមកផលនយោបាយឲ្យប្រជាជនបើអ្នកហ្នឹងសេរីផលនយោបាយឲ្យផ្នែកសេដ្ឋកិច្ចមូលធនប្រជាជនបើអ្នកហ្នឹងជាកុម្មុយនីសវាទៅជារួមសម្បាច់ផលប្រជាជនបើអ្នកហ្នឹងជារាជានិយមវាចេញមកវាសម្រាប់លើកតម្កើងរាជានិយមបើវាជាអភិជនាធិបតេយ្យវាធ្វើផលមកសម្រាប់ប្រយោជន៍របស់អភិជនណាលោកអ្នកអញ្ចឹងយើងរៀនមើលនិន្នាការនយោបាយរបស់មនុស្សកម្មវិធីនយោបាយយុទ្ធសាស្ត្រនយោបាយទស្សនវិជ្ជានយោបាយសកម្មភាពនយោបាយនិងការបូកសរុបនៃផលរបស់អ្នកនយោបាយអញ្ចឹងលោកអ្នកមើលសេណូមួយជីវិតគាត់វាចេញយ៉ាងម៉េចផលចេញមកវាអស់រាប់លានអ្នកងាប់អលីយសពហើយយើងនៅតែជឿថាសេណូនឹងជាប្របាទធម្មកអាហ្នឹងវាចប់ហើយអាហ្នឹងចប់ហើយពីព្រោះយើងឡើងគិតអីឃើញហ៎ហ៊ុនសែនគាត់ថាគាត់ស្រោចស្រង់ជីវិតយើងអីតែយើងមើលសពគ្រប់ទៅយើងឃើញផលយ៉ាងម៉េចអាហ្នឹងយើងត្រូវដឹងបន្ទាប់មកទៀតសំរាំងស៊ីគាត់ចង់និយាយថាគាត់ជាប្រជាធិបតេយ្យអ្នកស្នេហាជាតិអីក៏ដោយយើងមើលសរុបទៅយើងដឹងថាណាយើងដឹងថាគាត់យ៉ាងម៉េចនេះមិនមែននិយាយអាក្រក់ល្អទេគឺបងប្អូនត្រូវរៀនមើលអញ្ចឹងចំពោះខ្ញុំតវ៉ានយោបាយព្រៃផ្សាយយងក្នុងរបស់ហ៊ុនសែនពីព្រោះខ្ញុំឃើញថាកិច្ចព្រមព្រៀងទីក្រុងប៉ារីថ្ងៃ23ខែតុលាឆ្នាំ91มันរៀបចំប្រទេសកម្ពុជាឲ្យអញ្ចឹងឯងគឺរៀបចំប្រទេសកម្ពុជាឲ្យមានសិទ្ធិសេរីភាពប្រជាធិបតេយ្យសង្គមស៊ីវិលខ្ញុំតវ៉ានឹងរាំងស៊ីពីព្រោះគាត់ធ្វើនយោបាយ25ឆ្នាំហើយគាត់ចង់បញ្ចប់គាត់នៅតែត្រឹមកលាអុកទប់ជើងក្រែដើម្បីឲ្យហ៊ុនសែនបន្តអំណាចអញ្ចឹងខ្ញុំតវ៉ាជាមួយគាត់អញ្ចឹងណាបងប្អូនហើយសកម្មភាពចុងក្រោយបំផុតហ្នឹងគឺគាត់មានទំនាស់អីក៏ដោយជាមួយកម្មសុខាអីក៏ដោយប៉ុន្តែគាត់បានបំផ្លាញរបៀបរបស់សំរងស៊ីគឺដូចសេនុអញ្ចឹងសេនុគាត់កសាងប្រទេសខ្មែរហើយគាត់បំផ្លាញប្រទេសខ្មែរសំរងស៊ីគាត់កសាងបកសង្គ្រោះជាតិជាមួយកម្មសុខាហើយគាត់បំផ្លាញបកសង្គ្រោះជាតិអត់ខុសគ្នាទេពីព្រោះអីពីព្រោះម៉ង់តាលេតេស្ថិរមនយោបាយរបស់រងស៊ីហើយសេនុជាខ្សែតែមួយមនុស្សសេអនុកសាងរបស់ហ្នឹងបើមិនបានកាន់កាប់ទេបំផ្លាញវាចោលមនុស្សសំរងស៊ីនេះដូចសេអនុអញ្ចឹងកសាងសំគ្រោះជាតិហ្នឹងមិនបានកាន់កាប់ទេបំផ្លាញវាចោលនេះគឺជាមនសិការៈនៅក្នុងខួរក្បាល
របស់សេនុហើយនឹងសំរងស៊ីអញ្ចឹងខ្ញុំពាក្យខ្មែរថាអញធ្វើបើអញមិនបានកាន់កាប់វាទេអញប្លែងវាចោលនេះគឺជាគំនិតពួកខ្សែសេនុរយាលីសនឹងគេគិតអញ្ចឹងគេគិតថារបស់អីក៏ដោយគេអត់គិតយើងទេគេគិតប្រយោជន៍គេ personal interest become selfishness ហ្នឹងគឺជាចំណុចអញ្ចឹងខ្ញុំតវ៉ាអញ្ចឹងបងប្អូនរបៀបខ្ញុំតវ៉ាខ្ញុំតវ៉ានយោបាយអញ្ចឹងអនៅពេលថ្មីថ្មីនេះ clip មុននេះខ្ញុំបាននិយាយពីអាពីរអ្នកនោះអាពីរអ្នកនោះគឺមួយឈ្មោះវាអាបូគ្រីមួយទៀតឈ្មោះវាអាទេពវងលោកអ្នកដែលគិតពីសុជីវធម៌អីលោកអ្នកគិតថាខ្ញុំប្រមាថវាអ្នកបួសខ្ញុំអត់ប្រមាថវាអ្នកបួសទេខ្ញុំប្រមាថវាជាឆ្កែខ្ញុំសូមជំរាបខ្ញុំមិនមែនប្រមាថវាជាអ្នកបួសទេខ្ញុំប្រមាថវាជាឆ្កែអាពីរអ្នកហ្នឹងវាជាសត្វឆ្កែពីរក្បាលទប់ជើងក្រែអំណាចហ៊ុនសែនអាមួយវាទប់ជើងក្រែសែនុវាឡែបលេបលបលេមលើមជាមួយសែនុបានធ្វើស្ដេចសង់អាមួយទៀតវាជាកញ្ចះបាតជើងរបស់បកកុម្មុនីសដែលវាចាត់ទុកថាព្រះពុទ្ធជាអម្ចាស់មិនមែនជាវាយមិនមែនជាសក្ការៈបូជារបស់វាទេសក្ការៈបូជាវាគឺលទ្ធិកុម្មុនីសហើយនឹងហ៊ុនសែនអានោះឈ្មោះវាអាទេពវងហើយមិនបានជាខ្ញុំបាននិយាយអំពីអ្នកនោះលោកអ្នកជាពុទ្ធបរិស័ទខ្ញុំបាទជាពុទ្ធសាសនិកម្នាក់ដែរមានជីដូនជីតាមកកងមកបួសរៀនក្នុងពុទ្ធសាសនាចុះមិនបាននិយាយពីអាពីរអ្នកនោះអាពីរអ្នកហ្នឹងវាមានចំណែកដើម្បីបន្តអំណាចនៅកម្ពុជាឧទាហរណ៍គេចង់បានស្ដេចសោយរាជគេត្រូវយកអាពីរក្បាលហ្នឹងទៅទប់ជើងក្រែដើម្បីរើសស្ដេចសោយរាជដាក់បានទេបងប្អូនវាមិនមែនជាអ្នកបួសដើរបិណ្ឌបាតកាន់សិក្ខាបទវិន័យអីដូចយើងបព្វជិតទូទៅក្នុងពុទ្ធសាសនាទេណាវាជាចៃរបស់ក្រុមអំណាចហើយតាំងតពីវាធ្វើស្ដេចសង្ឃមកវាអត់ដែលកសាងពុទ្ធសាសនាឲ្យបានល្អទេវាបន្តខ្លួនវាទៅតាមឋានានុក្រមសួនតួរបស់វាដើម្បីនឹងវាគាំពៀអំណាចដែលអំណាចនោះវាបំផ្លាញប្រទេសជាតិយើងវាជិះជាន់យើងស្ដាប់បានទេអញ្ចឹងទោះបីវាកោសក់ក៏ដោយវាស្លៀកស្បង់ក៏ដោយខ្ញុំអត់បានប្រមាថវាក្នុងលក្ខណៈវាជាអ្នកកាន់សិក្ខាវិន័យទេខ្ញុំហៅវាអាពីព្រោះវាជាឆ្កែបំរើសួនតួតុបខឿនអំណាចដែលអំណាចនោះវាមកជិះជាន់ប្រជាជនយើងវាបំផ្លាញប្រជាជនយើងវាបំផ្លាញស្រុកទេសយើងណាដើម្បីតែបនស័ករបស់វាអាពីរអ្នកនោះអញ្ចឹងអាពីរក្បាលនឹងត្រូវយកមកនិយាយពីព្រោះនៅពេលដែលគេរើសស្ដាច់គេត្រូវការអាពីរក្បាលនឹងដើម្បីចូលរួមរើសស្ដាច់ហើយជាប់មកអាពីរក្បាលនឹងវាពុកអលួយតែវាទៅរើសស្ដាច់បានល្អទេយល់ទេបងប្អូនណាយល់ឲ្យច្បាស់ណាវាជាភឿនបនអំណាចត្រូវតែយកវាពីរអ្នកនោះមកវិនិច្ឆ័យផងកុំចេះតែលើកដៃសាពះវាដែលអត់ដឹងថាវាជាឆ្កែបំរើសម្រាប់ទប់ខឿនបនអំណាចនឹងយល់ឲ្យច្បាស់រឿងហ្នឹងណាណាបុត្រសវងអត់បានមកបោះឆ្នោតឬក៏សម្រាប់ជ្រើសរើសមេដឹកនាំស្ថាប័ននេះក្មួយ
យល់ទេគ្រាន់តែជាធម្មាចារ្យសាធារប្រជាប្រិយគាត់ខុសគាត់ត្រូវគាត់ជាគេហៅថាជនប្រជាប្រិយណាយើងតវ៉ាគាត់បានតែរឿងប្រជាប្រិយទេតែអាពីក្បាលនេះតកតងនឹងខឿនអំណាចស្ដាប់បានទេអំណាចនៅប្រទេសកម្ពុជាវាចូលរួមរើសណាវាចូលរួមរើសអំណាចនៅកម្ពុជាហើយដល់វាយើងឃើញថាវាពុកអលួយយើងឃើញថាវាអត់បានការអញ្ចឹងណាខ្ញុំបានចុះផ្សាយនៅក្នុងទំព័រ Facebook ខ្ញុំលោកអ្នកឃើញចប់គ្រប់ណាវាស្ដាច់សង់អាចគោអីដែលវាលើកដៃសាពះក្រហមអញ្ចឹងនោះហើយវាអត់មានធ្វើការអីទេតាំងតាពីវាបានឋានន្តរស័កវាមកវាមិនដែលធ្វើអ្វីកសាងពុទ្ធសាសនាឲ្យតាមតើទេពុទ្ធសាសនាកំពុងតែច្បុកច្បល់បងប្អូនប្រទេសយើងនេះសម្បូរតែពណ៌ទេសម្បូរតែ color ទេ but ingredient quality អត់មានទេការគោរពប្រតិបត្តិពុទ្ធសាសនារៀបចំអង្គការពុទ្ធសាសនាឲ្យអត់បានតាមតើទេគឺបានតែពណ៌យកពាក្យពណ៌ទេមានកត់មានសាលាមានខ្លងទ្វារអីល្អល្អអាចចឹងប៉ុន្តែណាទីសេនាសេនៈនៃពុទ្ធសាសនាកន្លែងខ្លះស្អុយក៏គ្រប់ណាត្រង់ហ្នឹងហើយដែលខ្ញុំចង់បង្ហាញថាវាអត់មានធ្វើការកសាងពុទ្ធសាសនាទេវាធ្វើស្ដាច់សង់សម្រាប់ទប់ជើងក្រែអំណាចដូច្នេះហើយត្រូវតែយកវាមកនិយាយហើយបើកវងកញ្ចក់ជំរាបបងប្អូនផងថាក្រោយព្រះពុទ្ធយាងចូលបរិនិព្វានទៅព្រះអង្គអត់មានបញ្ញត្តិឲ្យមានស្ដេចសង្ឃទេស្ដាប់ឲ្យបានណាទេណាព្រះសម្មាសម្ពុទ្ធជាព្រះបរមគ្រូនៃយើងអត់បានបញ្ញត្តិអត់បានបញ្ញត្តិថាឲ្យមានស្ដេចសង្ឃទេស្ដេចសង្ឃនេះដែលវាកើតឡើងពីព្រោះពួកសក្តិភូមិវាបង្កើតតួនាទីនឹងឡើងដើម្បីទប់ជើងក្រែអំណាចវាដើម្បីទប់ជើងក្រែអំណាចវាបង្កើតឋានានុក្រមស្ដេចសង្ឃហ្នឹងអញ្ចឹងដល់ពេលវាកើតឋានានុក្រមស្ដេចសង្ឃហ្នឹងបើបបចិត្តដែលកាន់សមណស័កហ្នឹងចេះគិតគូរដល់ប្រទេសជាតិខ្ញុំមិនថាទេតែបើអ្នកកាន់សមណស័កហ្នឹងវាคล้ายទៅជាឆ្កែបំរើបននយោបាយវិញអាហ្នឹងគឺយើងត្រូវតែនិយាយណាបងប្អូនត្រូវតែតវ៉ាអញ្ចឹងហើយបានជាលើកអាពីក្បាលហ្នឹងមកនិយាយនឹងមួយនឹងមួយណាជម្រាបមួយមួយទៀតណាណាមួយទៀតបើវាទៅធ្វើអីខុសឯកជនអាហ្នឹងរឿងឯកជនអាហ្នឹងខ្ញុំមិនខ្វល់ទេទុកឲ្យភូមិផងរបងជាមួយមហាជនគិតចុះប៉ុន្តែអានេះតកតងស្ថាប័ននយោបាយណាស្ដាប់ឲ្យបានណាបងប្អូនអាបូគ្រីនេះអាទេពវងនេះណាពេលរើសស្ដាច់វាអ្នករើសណាណាត្រូវយល់ណាអញ្ចឹងវាមិនមែនជាអ្នកបួសធម្មតាទេណាអញ្ចឹងយើងត្រូវយកវាមកនិយាយពីព្រោះរឿងហ្នឹងត្រឡប់ទៅវិញខ្ញុំបាទនិយាយតាំងពីដើមខ្សែនៃបុព្វហេតុដែលធ្វើឲ្យខ្មែរមានទុក្ខវេទនាខ្មែរយើងក្នុងសម័យថ្មីថ្មីនេះមានទុក្ខវេទនាមិនចេះចប់មិនចេះហើយពីព្រោះសហាយស្មន់នយោបាយរវាងសេនុនិងហ៊ុនសែនយើងឃើញហ៊ុនសែនកាន់អំណាចរហូតដល់ថ្ងៃនេះវាមានអាអ្នកទប់ជើងក្រែក្នុងចំណោមអាអ្នកទប់ជើងក្រែអំណាចហ្នឹងមានសំរងស៊ី
ហើយនឹងប្រពន្ធសំរាំងស៊ីហ្នឹងណាហើយអាអ្នកទប់ជើងក្រែថែមទៅទៀតតាមស្ថាប័នមានអាស្ដេចសង់ចង្កួតពីរហ្នឹងណាអញ្ចឹងកាលណាណាកាលណាយើងឃើញអញ្ចឹងយើងត្រូវយកមកនិយាយបើយើងមិននិយាយទេកូនក្មួយសម័យក្រោយមិនយល់ណាយើងជួយបកស្រាយឲ្យច្បាស់អញ្ចឹងដើមហេតុនៃទុក្ខវេទនានិងសេចក្តីវិនាសរបស់ខ្មែរយើងវាមកពីសហយស្មន្តនយោបាយសេនុហ៊ុនសែនហើយសពថ្ងៃវេទិកានយោបាយគឺគេឲ្យតែពួកចៃអស់ហ្នឹងធ្វើនយោបាយឯងគេអត់ឲ្យអ្នកណាចូលបានទេគេជារោងលខោនមួយដែលគេគ្រប់គ្រងបងប្អូននឹងឲ្យយល់ដល់ពេលយើងយល់ណាដល់ពេលយើងយល់យើងណាដល់ពេលយើងយល់បញ្ហាហ្នឹងយើងរំដោះសតិអារម្មណ៍យើងចេញពីភាពវង្វេងទៅសួនតัวវាយើងរំដោះសតិអារម្មណ៍យើងចេញដើម្បីកុំឲ្យយើងទៅសួនតัวវាអាធម្មតានៅមុខមាត់យើងចេះតែនៅស្ងៀមចឹងទៅប៉ុន្តែក្នុងចិត្តយើងឲ្យដឹងថាអាពួកអស់ហ្នឹងមិនមែនជាម្ចាស់ទេអាពួកអស់ហ្នឹងគឺជាឆ្កែនយោបាយអាពួកអស់ហ្នឹងគឺជាមនុស្សទូរយោនឹងជាតិទោះបីវាមានបណ្ដាស័កវាប៉ុណ្ណាក៏ដោយក៏យើងដឹងថាវាបំផ្លាញជាតិវាជាមន់អំណាចជិះជាន់ប្រៃផ្សាយយងខ្នងយើងដឹងទោះបីយើងនិយាយមិនកើតក៏ដោយនៅចំពោះមុខវាអាងកភ្លើងកផ្លាត់ក៏ដោយតែយើងត្រូវមានសតិយើងគិតថាណែបើយើងឈោមមើលវាពីចម្ងាយអញ្ចឹងយើងដឹងថាអានេះមិនមែនជាអង្គភាពជាតិទេអានេះគឺជាអង្គភាពដែលបដិបកនឹងប្រយោជន៍ជាតិឲ្យដឹងណាឧទាហរណ៍ថាយើងមើលកន្លែងមួយយើងដឹងថាអានឹងវាជាមនុស្សឯងវាមានកៅអីអង្គុយអីត្រឹមត្រូវវាមានមួកពាក់អីត្រឹមត្រូវប៉ុន្តែវាគ្រាន់ជាសត្វជ្រូកមួយបោះអំណាចផ្ដាច់ការយើងមិននិយាយទេប៉ុន្តែយើងអាចនឹងមើលហើយយើងគិតយើងដឹងពីព្រោះនៅក្នុងសតិអារម្មណ៍យើងដឹងថាអ្នកណាធ្វើដើម្បីជាតិណាដូច្នេះហើយសតិអារម្មណ៍យើងមើលទៅយើងបក់ធ្លុះយើងដឹងអានឹងហើយហៅថាសេរីការខាងសតិអារម្មណ៍សតិអារម្មណ៍យើងវាមានអសរភាពណាបងប្អូនអញ្ចឹងអ្វីដែលខ្ញុំបាននិយាយលើកឡើងនឹងដើម្បីឲ្យបងប្អូនជ្រាបហើយយកទៅពិចារណាដើម្បីរកអសរភាពផ្នែកខាងសតិអារម្មណ៍មនុស្សយើងកាលណាយើងមានអសរភាពខាងសតិអារម្មណ៍យើងរំដោះខ្លួនយើងថ្ងៃណាមួយបានមិនខានទេណា The total physical liberation will reveal ណា will be achieved when you have liberated your mentality កាលណាយើងរំដោះខួរក្បាលយើងបានថ្ងៃណាមួយយើងរំដោះខ្លួនយើងបានពីខ្នោះឃ្នៀងនៃបនជិះជាន់នឹងមិនខាននេះយើងកសាងខ្លួនយើងបានមិនខាននេះពីព្រោះអាសតិអារម្មណ៍របស់យើងនឹងវាមានអសរភាពផ្ទុយទៅវិញបើសតិអារម្មណ៍យើងនឹងជាប់ខ្នោះឃ្នៀងចាញ់កលគេ brain wash បានណាគេលៀងខួរក្បាលយើងបានកាលណាសតិអារម្មណ៍យើងវាជាប់ខ្នោះឃ្នៀងយើងគិតអីមិនឃើញទេណាយើងគិតអីមិនឃើញទេយើងគិតអីមិនឃើញទេអាហ្នឹងអញ្ចឹងខ្ញុំបាទរៀបរាប់សារចុះសារឡើងជូនបងប្អូនជនរួមជាតិហ្នឹងឲ្យយល់អញ្ចឹងខ្ញុំបាទអត់មានស្អប់ហ៊ុនសែនអត់មានស្អប់សេនុអត់មានស្អប់សំរងស៊ីអត់មានស្អប់ទេគ្មានទេ hatred there is no hatred អ្វីដែលខ្ញុំបាទនិយាយគឺដើម្បីសេរីការជាតិផ្នែកសតិអារម្មណ៍ខ្មែរ
ពួកអស់នោះគេមិនបានធ្វើសេរីការជាតិសតិរម្យខ្មែរទេគេកំពុងតែដាក់ទេសភាពលើសតិរម្យរបស់ខ្មែរ In another word they are enslaving you to obey them and following them គេដាក់ទេសភាពមកលើបងប្អូនឲ្យបងប្អូនជឿតាមគេហើយដើរតាមគេណាតែអ្វីដែលខ្ញុំនិយាយគឺចង់ឲ្យបងប្អូនមានអសរភាពខាងផ្នែកសតិរម្យហើយធ្វើជាម្ចាស់ការលើខ្លួនឯងដើម្បីឈ្មោះទៅរកសេរីការជាតិទូទាំងប្រទេសទូទាំងសង្គមជាតិក្មួយប្រពន្ធសនការសួរខ្ញុំពីជួនណាតអីចាំថ្ងៃក្រោយចាំខ្ញុំចាំពូនិយាយប្រាប់ពីព្រោះឥឡូវនេះពូយកចិត្តទុកដាក់សំខាន់ជាងគេថាមួយពូឲ្យដើមហេតុពីមូលហេតុដែលពូតវ៉ាទី2បរិបត្តិនយោបាយដែលបណ្ដាលឲ្យយើងមានសេចក្តីវិនាសនិងទុក្ខវេទនាពូបង្ហាញអំពីឫសគល់នៃសេចក្តីទុក្ខវេទនានឹងហើយនឹងបង្ហាញអំពីខ្សែស្រឡាយនៃសម្ព័ន្ធភាពសហស្មន្ននយោបាយដែលធ្វើឲ្យយើងវេទនាអញ្ចឹងពូមិនទាន់អាចនឹងឆ្លើយទៅសំណួរក្រៅចំណុចនឹងបានទេណារឿងព្រះអង្គជួនណាត់ជួយអីនឹងពូនិយាយ1000មយប់ក៏បានដែរក្មួយរឿងប្រវត្តិសាស្ត្រពូសុំប្រកាសថាពូអាចនិយាយ1000មយប់ដោយអត់មានតាក់ទេ1000មយប់ពេលពូសិក្សាពូស្រឡាញ់វិជ្ជាប្រវត្តិសាស្ត្រនឹងតាំងពីអាយុ9ឆ្នាំហើយចូលចិត្តណាស់តែឥឡូវពូមិនទាន់និយាយណាបន្តមកទៀតក្រោយពីអស់លោកបានដឹងបានជ្រាបហើយនឹងខ្ញុំតវ៉ាអញ្ចឹងខ្ញុំមុនដំបូងខ្ញុំតវ៉ាហ៊ុនសែនខ្ញុំតវ៉ាសំរងស៊ីខ្ញុំតវ៉ារឿងអាទេពវងរឿងអបួក្រីណាខ្ញុំតវ៉ាអញ្ចឹងហើយខ្ញុំបាននិទានជូនបងប្អូនស្ដាប់អំពីដំណើរនិងកំណើតនៃសក្តិភូមិសក្តិភូមិវាជារបបសង្គមបរមបរាណមុនរបបស៊ីវិលប្រជាធិបតេយ្យជាការពិតហើយក្នុងរបបគ្រប់គ្រងមួយវាមានល្អវាមានអាក្រក់តែសម័យកាលនេះរបបសក្តិភូមិគេឈប់ហើយនៅតែអាហ្វ្រិកនៅតែអាស៊ីខ្លះអឺរ៉ុបគេឈប់យករបបសក្តិភូមិនឹងហើយបានជាប្រទេសអង់គ្លេសនឹងគេធ្វើរបបរាជានិយមអាស្រ័យរដ្ឋធម្មនុញ្ញនិងសភារបបសក្តិភូមិខ្មែរយើងនៅចាស់កម្រិលនៅឡើយហើយហេតុដែលចាស់កម្រិលនឹងហើយទើបរបបសក្តិភូមិខ្មែរយើងនឹងក្លាយទៅជា Neo Feudalism គឺរបបសក្តិភូមិសម័យថ្មីដែលជារបបសក្តិភូមិសមាហរណកម្មរវាងកុម្មុយនីសរួមសម្បត្តិនិយមនិងសក្តិភូមិបរមបរាណរាជានិយមនិងកុម្មុយនីសនិយមខ្មែរបានចងសម្ព័ន្ធមេត្រីភាពនឹងគ្នាហើយក្លាយទៅជាមេកន្ទ្រាញដ៏ធំមួយដែលត្រួតពីលើក្បាលខ្មែររីឯពួកអភិជនថ្មីនិងអភិជនចាស់ក៏คล้ายទៅជាខ្សែស្រឡាយមកត្រួតជន់កកខ្មែររហូតដល់បច្ចុប្បន្ននាទីនេះសប្តាហ៍នេះអញ្ចឹងអ្វីដែលខ្ញុំបញ្យលអំពីដំណើររបស់ពួកអភិជនខ្មែរ
ពួកអភិជនខ្មែរគឺជាចៃជាបាវបំរើរបស់រាជានិយមឥឡូវនេះពួកអភិជនចាស់ថ្មីជាបាវជាចៃរបស់ពួកសក្តិភូមិបែបថ្មីពួកសក្តិភូមិបែបថ្មីណាពួកសក្តិភូមិបែបថ្មីគឺជាពួកសម្ព័ន្ធមិត្តរវាងកុម្មុយនីសនិងរាជានិយមអញ្ចឹងសមាជិកានៃសក្តិភូមិវាមានរួមរាប់ពីសេនុមករាជវង្សានុវង្សមួយចំនួនធំកម្មាភិបាលថ្នាក់បកកុម្មុយនីសរបស់ហ៊ុនសែនរួមទាំងអភិជនចាស់ថ្មីដែលកំពុងคลายទៅជាអង្គាឬคลายទៅជាអ្នកនយោបាយដែលសួនតួខឿនអំណាចណាដែលសួនតួខឿនអំណាចបាទរឿងសក្តិភូមិនេះបើយើងប្រែតាមសັບនិងតាមសក្តិងាយយល់គឺជារបបដែលកាន់កាប់ដីធ្លីនិងអាយុជីវិតធនធានលើដីក្នុងដីក្រោមដីក្នុងទឹកបាទទឹកយ៉ាងទេណាអានឹងនិយាយជានិយមន័យនៃពាក្យសក្តិភូមិបានខ្ញុំបានលើកឡើងម្ដងហើយគឺថាមនុស្សដូចហ៊ុនសែនមនុស្សដូចសេនុគាត់គិតថាដីខ្មែរទាំងអស់ហ្នឹងជារបស់គាត់មនុស្សខ្មែរដែលរស់នៅលើដីហ្នឹងនៅក្រោមអំណាចគាត់ធម្មជាតិនានាជារបស់គាត់មិនមែនរបស់យើងឯកជនទេពួកកុម្មុយនីសគិតដូចគ្នាដីទឹកទាំងអស់ទាំងប្រជាជនគឺជាជ័យភ័ណ្ឌបដិវត្តន៍ជ័យភ័ណ្ឌបដិវត្តន៍មានន័យថារបស់នឹងគេរំដោះបានមកហើយគេចាត់ទុកថាគេចង់ប្រើរបៀបម៉េចក៏បានដែរអូខេដើម្បីឲ្យយល់ច្បាស់មែនតើខ្ញុំបាទលើកឧទាហរណ៍ដូចតទៅតើប្រទេសកម្ពុជាមានកម្មសិទ្ធិឯកជនរឹងមាំការពារដោយច្បាប់ឬទេបងប្អូនឆ្លើយបានទេតើប្រទេសកម្ពុជាយើងមានកម្មសិទ្ធិឯកជនដែលគាំពៀររឹងមាំដោយច្បាប់ឬទេបងប្អូនសាកឆ្លើយលើមើល yes or no សំណួរសួរថាតើណាណាតើប្រទេសកម្ពុជាយើងប្រជាជនមានកម្មសិទ្ធិឯកជនដែលគាំពៀរត្រឹមត្រូវមាំមួនដោយច្បាប់ឬទេលោកអ្នកឆ្លើយសាកមើលជាការពិតហើយ In Cambodia there is no ណា there is no ណា there is no legal ownershipwhich is strongly protected by law នៅប្រទេសកម្ពុជាអត់មានកម្មសិទ្ធិឯកជនដែលការពារមាំមួនដោយច្បាប់ទេឥឡូវជូនឧទាហរណ៍លោកអ្នកមានដីមួយកន្លែងណាហើយមានប្លង់ដីពេលខ្លះប្លង់ដីហ្នឹងគេទទួលស្គាល់ពេលខ្លះគេថាអាប្លង់ហ្នឹងវាអត់ត្រឹមត្រូវវាទៅជាប្លង់ជ្រាយប្លង់ទន់ប្លង់បបោបាយជ្រូកលាក់នឹងលាក់អូខេកម្មសិទ្ធិទាំងអស់ទាំងដីទាំងធ្លីទាំងប
ផ្ទះទាំងសម្បែងរបស់បងប្អូនសូម្បីតែប្រាក់ដែលបងប្អូនដាក់នៅក្នុងធនាគារអត់ធានាគាំពារដោយច្បាប់ទេពេលខ្លះគេថាគេគាំពារតែពេលខ្លះអត់ទេបងប្អូនដាក់លុយក្នុងធនាគារបើសិនធនាគារនឹងរត់បាត់ទៅមានការធានារ៉ាប់រងជាក់លាក់ពីច្បាប់ថានឹងសងលុយបងប្អូនវិញទេអត់ទេបងប្អូនទិញម៉ូតូណាបើសិនជាមានកម្លាំងណាមួយអំណាចណាមួយមកអូសយកម៉ូតូបងប្អូនបងប្អូនឡើងតុលាការតើតុលាការធានាទៀងទាត់ថាកម្មសិទ្ធិម៉ូតូនឹងបងប្អូនត្រូវបានរត់គាំពៀត្រូវបានច្បាប់គាំពៀច្បាស់លាស់មិនបាត់បង់ទេអត់ទេវានឹងកែខៃវានឹងមូលបង្កាច់យកម៉ូតូបងប្អូនបានសូម្បីតែជីវិតបងប្អូនក៏វាយកជីវិតបងប្អូនតែធ្វើម៉េចក៏បានដែរ There is no guarantee គឺវាអត់មានការធានាតាមបែបនីតិរដ្ឋមាំទាំទេប្រទេសកម្ពុជាស្រេចតែវាឥឡូវហ្នឹងយើងកំពុងតែជិះកង់អញ្ចឹងហើយវាបើកឡានស្រវឹងមកបុកយើងងាប់ពីក្រោយបងប្អូនយើងប្តឹងឡើងទៅលើចង់យកវាទៅដាក់គុកអត់បានទេវាយកលុយ1000 2000មកកវាត់លើសពយើងបងប្អូនយើងបើយើងមិនយកវាមកបង្ខំយើងឲ្យទទួលហើយវារួចខ្លួនពិតមិនពិតអត់មានការគាំពៀផ្លូវច្បាប់ទេណាអត់មានគាំពៀមនុស្សជីវិតមួយអត់អាចសម្រុះសម្រួលបានទេត្រូវមានការធានាដោយច្បាប់យើងជិះកង់ម៉ូតូតាមផ្លូវគេបុកយើងពីក្រោយងាប់ណាហើយអ្នកបើកឡាននឹងរត់ទៅបាត់ក៏រថយន្តដែលបុកយើងនឹងវាមានក្រុមហ៊ុនវាមានម្ចាស់កម្មសិទ្ធិច្បាប់ត្រូវធានាឲ្យច្បាស់លាស់ថាជីវិតមនុស្សអត់មានយកមកទូទាត់នឹងលុយបានទេវាគ្មានការសម្រុះសម្រួលទេសូម្បីតែគ្រួសារសពឧទាហរណ៍ថាបងប្អូនសម្រាប់កូនខ្ញុំហើយបងប្អូនបោះ10000ដុល្លារឲ្យខ្ញុំទោះបីខ្ញុំជាឪពុកនឹងព្រមទទួល10000ដុល្លារក៏ដោយក៏វិធានច្បាប់អត់ព្រមទេត្រូវចាប់បងប្អូនទៅដាក់គុកឲ្យបានពីបទមនុស្សឃាតមិនមែនខ្ញុំជាឪពុកនឹងទទួលលុយ20000ហើយចាប់ទេពីព្រោះរដ្ឋត្រូវធានាពិតប្រាកដអំពីជីវិតជីវិតអត់មានយកលុយមកទិញបានទេនឹងជាការគាំពៀកម្មសិទ្ធិជីវិតណាបងប្អូនការគាំពៀកម្មសិទ្ធិដីធ្លីក៏អញ្ចឹងខ្ញុំសប្បាយខ្ញុំមានផ្ទះសំបែងអីចឹងបើមានអ្នកណាមួយមករឹបជន់យកផ្ទះសំបែងរបស់ខ្ញុំគឺដាច់ខាតមិនបានទេនៅអាមេរិកនេះគ្មានអ្នកណាអាចរឹបជន់ដីធ្លីកម្មសិទ្ធិឯកជនរបស់ខ្ញុំបានទេសូម្បីតែប្រេស៊ីដង់ដូណាល់ត្រាំនឹងគាត់មានលុយរាប់ពាន់លានដុល្លារហើយគាត់ឋានៈគាត់ជាប្រធាននៃសភានេះក៏គាត់មិនអាចមកកេងប្រវាញ់ម៉ូតូខ្ញុំឡានខ្ញុំដីខ្ញុំផ្ទះខ្ញុំបានដាច់ខាតពីព្រោះវិធានច្បាប់ធានាកម្មសិទ្ធិឯកជនរបស់ខ្ញុំដ៏រឹងមាំមិនអាចដូណាល់ត្រាំនឹងជាប្រធានាធិបតីឬក៏គុំសៀតប៉ាលីសឬក៏មេតបណាមួយមានអធិបុលប៉ុណ្ណាក៏ដោយក៏មិនអាចមកបន្លំមករឹបយកកម្មសិទ្ធិឯកជនរបស់ខ្ញុំបានដែរដីធ្លីខ្ញុំទុកចោលរាប់ឆ្នាំក៏ដោយដរាបណាខ្ញុំបង់ពន្ធបង់ដាត្រឹមត្រូវមានបញ្ជីកម្មសិទ្ធិត្រឹមត្រូវគ
្មានអ្នកណាអាចមកយកដីធ្លីនឹងទោះបីខ្ញុំទុកឲ្យដោះព្រៃចោលក៏ដោយមករឹបយកដីធ្លីខ្ញុំនៅសហរដ្ឋអាមេរិកបានទេអត់មានទេពីព្រោះកម្មសិទ្ធិឯកជនគ្រប់គ្រងដ៏មាំមួនដោយច្បាប់ប្រទេសកម្ពុជាអត់មានទេបងប្អូនណា The ownership right is not legally protected កម្មសិទ្ធិឯកជនគ្មានណាកម្មសិទ្ធិឯកជនគ្មានការធានាគ្រប់ពេលដោយច្បាប់ទេនឹងនៅប្រទេសកម្ពុជានេះហើយដែលខ្ញុំចង់បង្ហាញថាអហ៊ុនសែនវាគិតថារបស់ទាំងអស់គ្នាវាចង់មកយកពីយើងពេលណាក៏បានដែរណាយល់ទេយល់ពាក្យហ្នឹងទេហើយបើពីដើមឡើយពីស្ដាច់ផែនដីវាគិតថាវាឆៃស្រុកណាក៏បានដែរប្រទេសខ្មែរទាំងមូលវាដាក់ឈ្មោះវាថាអមម្ចាស់ផែនដីមានន័យថាម៉េចវាពួកសក្តិភូមិពួករាជានិយមនឹងវាជាម្ចាស់លើដីទាំងមូលហ្នឹងវាចង់យកដីណាក៏បានដែរអញ្ចឹងហើយបានពីដើមឡើយហ្នឹងគេដើរគោះកងតាមភូមិឲ្យកូនអ្នកស្រុកណាដែលមានសាច់សរល្អស្អាតហ្នឹងយកទៅវាំងពីព្រោះជីវិតរបស់មនុស្សនៅលើផែនដីដែលស្ដាច់វិទ្រោទ្រាហ្នឹងវាចង់យកទៅធ្វើខ្មោចអីក៏បានដែរវាចង់យកទៅកាប់ចោលក៏បានដែរអញ្ចឹងហើយបានវាដើរគោះកងពីដើមសម័យបុរាណវាដើរគោះកងហៅឲ្យអ្នកស្រុកយកកូនស្រីចូលវាំងហើយវាបង្កើតវប្បធម៌មួយឲ្យយើងជឿថាយកកូនយើងទៅចូលវាំងគឺជាកិត្តិយសមែនកិត្តិយសទេបងប្អូនវាយកយើងទៅធ្វើសំផឹងនៅវាំងវាសែបកាមកូនយើងតាមចិត្តនៅពេលដែលកូនយើងអត់ពេញចិត្តក្តោវាទេដោយសារអំណាចវាម្ចាស់លើយើងស្ដាប់បានទេអានឹងហើយដែលហៅថាវាចាត់ទុកយើងនឹងដីទឹកភ្លើងខ្យល់ភ្នំកេរីបបតាតាវរជីវិតនៅលើផែនដីនឹងបោះវាជាម្ចាស់អានឹងសក្តិភូមិជន់ចាស់ដល់អាសក្តិភូមិជន់ថ្មីនេះដូចគ្នាពួកអាកុម្មុយនីសនឹងវាវាយយកស្រុកបានវាអត់ដែលគិតវាអត់ដែលគិតថាអ្វីអ្វីនឹងជារបស់យើងឯកជនទេវាគិតថាវាចង់យកពេលណាក៏បានដែរពីព្រោះរបស់របស់យើងនេះជាជ័យភ័ណ្ឌបដិវត្តយល់ទេបងប្អូនយល់ចំណុចហ្នឹងទេណាឥឡូវបងប្អូនគិតខ្លួនឯងទេបើបងប្អូនជាស្រីកម្មបងប្អូនសប្បាយចិត្តឲ្យគេដេកជាមួយនៅពេលដែលបងប្អូនអត់ចូលចិត្តបរោះហ្នឹងទេតែសម័យសក្តិភូមិស្ដាច់អាចដេកជាមួយយើងបានព្រះអង្គម្ចាស់អាចយកយើងទៅធ្វើខ្ញុំបំរើទាសាទាស័យបានពីព្រោះវាជាម្ចាស់របស់យើងសប្ថ្ងៃនេះបព្វពួកអហ៊ុនសែនអាចមកប្លន់កូនកម្មគេបានអាតូអាជាអីទៅយកមីណាក៏បានដែរណាបើវាទៅយកកូនស្រីយើងយើងមិនឲ្យវាធ្វើទុកបុកម្នេញយើងវាបោះលុយឲ្យយើងវាបង្ខំយើងណាបើបង្ខំយើងមិនបានទេវាចាប់ពិតឬមិនពិតពិតឬមិនពិតអានឹងហើយគេហៅថាជីវិតរបស់យើងជាឯកជននឹងគ្មានកម្មសិទ្ធិលើខ្លួនយើងទេ You are not protected by law យើងអត់ត្រូវបានទទួលការគាំពារដោយច្បាប់ស្ដាប់បានទេបងប្អូនណាឧទាហរណ៍មានបងប្អូនខ្លះមកនិយាយប្រាប់ខ្ញុំថាស្រុកខ្មែរសេរីចង់និយាយអីក៏បានដែរនិយាយអីក៏បាននិយាយរឿងសេកនិយាយរឿងស្រែបាននិយាយរឿងវាមើលវាផ្ទះបែកកភ្លៀងឥឡូវណាហើយបន្តមកទៀតគ្រាន់តែអង្គុយនិយាយក្នុងផ្ទះយើងសោះណាវានៅចិត្តផ្ទះយើងផឹកស្រាស្រវឹងយើងនិយាយជាមួយគ្រួសារយើងវាមកចង្អុលមកយើងវាថាអាចចុយម្រាយណាបិទមាត់អញថ្លង់
វាស្រវឹងឯណាវានៅផ្ទះវាទេប៉ុន្តែជាប់ផ្ទះយើងវាមកស្ដីយើងថាចុយម៉េចហើយបិទភ្នែកហើយបិទមាត់ណាហើយយើងត្រូវបិទមាត់យើងនៅលើទីតាំងរបស់យើងយើងនិយាយនៅក្នុងគ្រួសារយើងវាផឹកស្រវឹងនៅក្បែរផ្ទះយើងវាមកប្រាប់យើងថា shut up វាប្រាប់យើងថាឲ្យបិទមាត់បើយើងមិនបិទមាត់ទេវាដកកំភ្លើងបាញ់យើងបងប្អូនសង្គមអាមេរិកអត់កើតអញ្ចឹងទេណាសង្គមអាមេរិកអត់កើតអញ្ចឹងទេណាអានាហ៊ានមកធ្វើស្អីបើខ្ញុំនៅផ្ទះខ្ញុំខ្ញុំអាចទូរស័ព្ទហៅប៉ូលីសមកប្រពោះសិទ្ធិរបស់ខ្ញុំណាខ្ញុំអត់មានលោឡាទៅប៉ះតិចវាច្បាប់ neighbor មានគេមានច្បាប់ភូមិឋានគេថ្ងៃអាទិត្យគេឲ្យនិយាយទៅម៉ោង10យប់តោះហួសម៉ោង10យប់កុំឲ្យលោឡាពេកពីព្រោះមនុស្សត្រូវចូលដេកដើម្បីធ្វើការស្អែកប៉ុន្តែគ្មានអ្នកណាមួយហ៊ានដកកំភ្លើងមកចង្អុលខ្ញុំថាអ្នកអាចេនសក់ឈប់និយាយអញថ្លង់មិនបានទេច្បាប់គំពីណាបងប្អូននឹងហើយហើយតែច្បាប់គំពីណាសំបីតែមនុស្សខ្ញុំបាននិយាយម្ដងហើយសំបីតែមនុស្សអត់មានផ្ទះសំបាយនៅអត់មុខទឹកធំក្លិនស្អុយចូលក្នុងកន្លែងខ្ញុំខ្ញុំមិនហ៊ានដេញគេចាញ់ផងពីព្រោះជាសិទ្ធិរបស់គេស្ដាប់បានទេគេអត់មានផ្ទះនៅគេអត់មុខទឹកគេស្អុយមែនស្អុយលើអាចទៅទៀតប៉ុន្តែពេលគេដើរចូលមកទិញអីវ៉ាន់ខ្ញុំអត់អាចដេញគេចាញ់បានទេពីព្រោះច្បាប់គំពីគេស្ដាប់បានទេវាជាសិទ្ធិគេមិនមុខទឹករឿងរបស់គេប៉ុន្តែដល់ចូលស្អុយយើងអត់ដេញគេបានទេណាត្រូវតែធ្វើម៉េចឲ្យគេឆាប់ចាញ់ប៉ុន្តែมันអាចប្រាប់គេថាអ្នកឯងស្អុយណាស់ចាញ់ទៅទេអត់ទេលើកលែងតែគេចូលមកលួចអីវ៉ាន់តែបើគេកាន់លុយមកទិញអីវ៉ាន់ទោះបីគេស្អុយដូចអាចក៏ដោយក៏ត្រូវតែឲ្យគេមកទិញពីព្រោះអាការស្អុយនឹងនៅក្នុងខ្លួនគេជាឯកជនច្បាប់គំពីណាស្រុកខ្មែរអត់មានទេណាណាអញ្ចឹងបានខ្ញុំចង់ខ្ញុំបាទចង់និយាយជំរាបបងប្អូនហ្នឹងឲ្យយល់អំពីគំនិតហ្នឹងណាឲ្យយល់ពីគំនិតហ្នឹងអឺសេរីភាពមិនផោផង់សេរីភាពវាមិនផោរផង់វាមិនល្អទាំងអស់ទេប៉ុន្តែវាឲ្យឱកាសយើងធ្វើក្បាលយើងលូតលាស់បងប្អូនជឿដែរបងប្អូនជឿដែរបងប្អូនជឿថាសេរីភាពធ្វើឲ្យយើងចម្រើនទេបងប្អូនណាជឿកាលណាយើងអត់មានសេរីភាពយើងអត់ចម្រើនទេបងប្អូនវាតតែមានសេរីភាពទើបយើងចម្រើនជឿដែរបងប្អូនជឿទេអ្នកខ្លះគេថារស់នៅតាមអង្គការកំណត់ណារស់នៅលើមនុស្សស្រេចតែប្រាប់យើងអាអំណាចមួយវាប្រាប់យើងឲ្យធ្វើអីយើងធ្វើតាមវាគេថាអានឹងជីវិតស្រួលអត់ស្រួលទេបងប្អូនជីវិតដែលមានសេរីភាពគឺជាជីវិតចម្រុងចម្រើនណាអញ្ចឹងហើយបាទខ្ញុំខំប្រឹងនិយាយរឿងហ្នឹងណាខ្ញុំខំប្រឹងនិយាយរឿងហ្នឹងដូចពាក្យហោអ្នកខ្លះគេថាកុំប្រមាថស្ដេចសង្ឃហើយជួយបើស្ដេចសង្ឃវាទៅទប់ជើងក្រែអំណាចហើយវាអត់កសាងសាសនានេះជេរវាខ្លះមិនបានទេហីថាឲ្យខ្លះមិនបានទេតេទៀនខ្លះមិនបានទេហីណាគេថាកុំឲ្យប៉ះពាល់អ្នកនេះកុំឲ្យប៉ះពាល់អ្នកនោះវាជាវប្បធម៌គេតាក់តែងមកអញ្ចឹងហើយចុះអង្កលវិមុនតាក់តែងនឹងវាស្រាតដូចតែយើងតើវាអាចស្អុយដូចតែយើងតើមិនបានវាតាក់តែងបានហើយយើងតាក់តែងមិនបានហើយចុះសិទ្ធិយើងជាពលរដ្ឋមិនក៏តាក់តែងមិនបានមិនបានយើងជាម្ចាស់អំណាចសោះនេះមិនបានយើងត្រូវបិទមាត់ហើយវានឹងត្រូវនិយាយស្អីបានតាមចិត្តធ្វើអីបានតាមចិត្តអានឹងវាខុសណាបងប្អូន
The spirit of the law, the spirit of our civil liberty, វាអត់មានឲ្យអញ្ចឹងកើតឡើងយើងសេរីភាពរបស់យើងនឹងសំខាន់អញ្ចឹងបាទខ្ញុំបាទនិយាយម្ដងហើយថាគេមិនអាចដឹងបានទេអំពីដើមកំណើតនៃការជិះជាន់ We do not know when oppression began គេមិនអាចដឹងបានទេអំពីកំណើតនៃការជិះជាន់ But we do know when freedom began តែយើងដឹងថាពេលណាសេរីភាពចាប់ដើមគេមិនអាចដឹងបានទេណានៅសេចក្តីវិនាសដែលការកើតឡើងតែគេអាចដឹងបាននៅសេចក្តីចម្រើនដែលកើតឡើងគេមិនអាចដឹងច្បាស់ទេថាងងឹតចាប់ដើមពីពេលណាតែគេអាចដឹងអំពីពន្លឺដែលគេរកឃើញគេមិនអាចដឹងបានទេអំពីអវិជ្ជាថាវាកើតពីពេលណាមកតែគេដឹងច្បាស់ថាវិជ្ជាវាកើតនៅពេលណាគេមិនអាចដឹងបានទេសេចក្តីល្ងង់វាកើតពីពេលណាមកតែគេអាចដឹងបានប្រាជ្ញាកើតនៅពេលណាជេមសុកមិនអាចនឹងទៅនិយាយអ្វីបានវែងឆ្ងាយអំពីរបស់អាហ្នឹងទេប៉ុន្តែជេមសុកអាចនាំនៅគំនិតមួយដើម្បីធ្វើអសរភាពខាងសតិអរំគេអាចនឹងគៀបសង្កត់ក្បាលយើងបាន24ម៉ោងក្នុងមួយថ្ងៃតែគេមិនអាចដាក់គុកសតិអរំយើងបានទេគេមិនអាចដាក់គុកសតិអរំយើងបានដាច់ខាតបងប្អូនហើយសេរីការជាតិសេរីការខ្លួនវាចាប់ផ្ដើមពីសេរីការសតិអរំរំដោះសតិអរំយើងណា liberation of our mind our mentality then become physical liberation មកតាមក្រោយរូបភាពនៃសេរីការជាតិរូបភាពនៃសេរីការខ្លួនវាមកដល់ព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងដោយសារអីព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងនៅពេលដែលព្រះអង្គទម្លាយប្រាជ្ញារបស់ព្រះអង្គធ្លាយហួសព្រំដែនបញ្ញារបស់មនុស្សព្រះអង្គបានទម្លាយការចេះដឹងរបស់ព្រះអង្គហួសពីលោកិយៈការយល់ដឹងរហូតទៅដល់លោកុត្តរៈការយល់ដឹងព្រះអង្គទម្លាយបានព្រះអង្គឈានចូលការគិតពិចារណាជុំទី4នៃមនុស្សអ្នកប្រាជ្ញម្នាក់ឈ្មោះថាម៉ាសូលខ្ញុំចាត់ទុកគាត់ជាគ្រូបាអាចារ្យខ្ញុំអសរភាពឆ្លើយសង្គមខេមរៈបុត្រាគិតអញ្ចេះដូចចាំខ្ញុំបបួលគិតស្អីឆ្លើយសង្គមស្អីទៅហៅថាឆ្លើយសង្គមឆ្លើយសង្គមមានន័យថាមិនដូចសង្គមអញ្ចឹងយើងពិនិត្យមើលវិញស្អីហៅសង្គមពួកអបមាណក្បាលនៅពីលើយើងហ្នឹងវាអ្នករៀបចំសង្គមអីក៏យើងឥឡូវខេមរៈបុត្រានិយាយប្រាប់ខ្ញុំមើលប្រទេសកម្ពុជាវាកើតដោយសារស្ដេចឬកើតដោយសារមនុស្សប្រទេសកម្ពុជាវាកើតដោយសារហ៊ុនសែនសេនុឬក៏កើតដោយសារយើងរាល់គ្នាអញ្ចឹងយើងសួរយើងសួរខ្លួនឯងវិញអាស្ដេចសង2ក្បាលហ្នឹងវាកើតដោយសារយើងឬក៏វាកើតដោយសារសេនុនិងហ៊ុនសែនបើវាជាឧបករណ៍របស់ហ៊ុនសែននិងសេនុទេអាហ្នឹងវាជា individual creation
but majority always have the right to criticize អញ្ចឹងខេមរៈបុត្រាឯងគិតមើលតើស្អីទៅហៅថាឆ្លើយសង្គមតើខេមរៈបុត្រាឯងនៅខាងអបមាណក្បាលដែលជិះជាន់យើងហ្នឹងហើយចង្អុលមកខ្ញុំឆ្លើយសង្គមឬក៏ខេមរៈបុត្រាឯងនៅខាងប្រជាជនរាប់ម៉ឺនរាប់លានអ្នកហើយមើលទៅអាពួកអាឆ្កែអស់ហ្នឹងដែលវាជិះជាន់យើងហ្នឹងវាឆ្លើយសង្គមអញ្ចឹងខេមរៈបុត្រាឯងរើសបាក់ពួកណា Are you on the side of the population or you are on the side of the dictatorship those who oppress people ណាតើខ្ញុំបានរៀបចំអីសង្គមម៉េចខ្ញុំជាចំណែកសរសៃរបស់សង្គមខេមរៈបុត្រាឯងសង្គមមិនមែនពួកអាឆ្កែហ្នឹងទេយល់ទេមិនមែនអាបូក្រីអាទេពវងអាសេអនុអាហ៊ុនសែនហ្នឹងទេកុំច្រឡំដូច្នេះហើយឆ្លើយសង្គមរបៀបណាសង្គមលោកខេមរៈបុត្រាឯងនៅតាណានៅខាងមហាជនឬនៅខាងពួកអាអ្នកជិះជាន់អស់ហ្នឹងយល់ទេខេមរៈបុត្រាឯងចេះដាក់ឈ្មោះប្រុសណាខេមរៈបុត្រាមានន័យថាកូនខ្មែរកូនខេមរៈប៉ុន្តែទៅភ្លើជឿតាមពួកអាដែងប្រមាណក្របហ្នឹងមកប្រាប់មហាជនថាឆ្លើយគេតវ៉ាដើម្បីសិទ្ធិសេរីភាពគេមិនក៏គេឆ្លើយអញ្ចឹងខេមរៈបុត្រាឯងជាសត្រូវរបស់មហាជនណាបើជាសត្រូវរបស់មហាជនខេមរៈបុត្រាឯងនៅខាងនោះហើយយល់ទេជឿខ្ញុំទៅកុំដាក់ឈ្មោះភ្លាវអញ្ចឹងណាដាក់ឈ្មោះចេះពិរោះណាខ្ញុំដាក់ឈ្មោះទៅត្រឹមជេមសុបទេខ្លួនឯងដាក់ឈ្មោះដល់ខេមរៈបុត្រាប៉ុន្តែគ្មានស្គាល់ខេមរៈជាតិអីបន្តិចសោះទៅទប់ជើងក្រែពួកអាចំគួតអស់ហ្នឹងហើយមកហៅខ្ញុំហ្នឹងឆ្លើយសង្គមខ្ញុំបបួលឲ្យខ្មែរធ្វើម្ចាស់ខ្លួនខេមរៈបុត្រាឯងបបួលខ្មែរឲ្យធ្វើជាជះបាត់ជើងពួកអស់ហ្នឹងណាជាចំណែកនេះសង្គមឲ្យមិនបានឆ្លើយសង្គមកើតជួយប្រាប់ខ្ញុំបន្តិចមើលមិនបានឆ្លើយសង្គមកើតណាមិនបានឆ្លើយសង្គមកើតខ្លួនទេដែលឆ្លើយសង្គមនោះខ្លួនអត់ស្គាល់សង្គមខ្លួនហើយស្គាល់ខ្លួនដាក់ឈ្មោះថាខេមរៈបុត្រាទេកុំប្រមាថមើលងាយគ្នាកុំប្រមាថមើលងាយគ្នាខ្ញុំចង់បកស្រាយជូនទេខ្ញុំក៏អត់ប្រមាថដែរឆ្លើយសង្គមយ៉ាងម៉េចសង្គមនឹងអ្នកណាជាតំណាងធំជាងគេសេនុហ៊ុនសែនបូក្រីឬក៏ទេពវងសង្គមគឺខ្មែរយើងទាំងអស់គ្នាណាហើយរឿងអីគ្មានសិទ្ធិនិយាយណាអាបូក្រីនឹងវាធ្វើអីខ្លះសពថ្ងៃណាអាបូក្រីវាធ្វើអីខ្លះវារក្សាសិលសមាទានរៀបចំសេនាសេនៈពុទ្ធសាសនាយ៉ាងម៉េចដែលវាជាស្ដេចសង្ឃនោះហើយវាធម្មយុត្តិកនិកាយវាក្រងស្បង់ជាពលមើលតែខ្ញុំគេអញ្ចឹងណាអូបន្តមកទៀតអាទេពវងវាធ្វើអីខ្លះអញ្ចឹងបានថាវាមិនមែនឆ្លើយសង្គមទេមើលអើយមែនទេកុំណាខេមរៈបុត្រាបើចេះដាក់ឈ្មោះខេមរៈបុត្រានឹងរៀនឲ្យវាចេះដឹងរឿងជាតិដូចខ្ញុំមើលណានៅខាងប្រទេសជាតិយើងមើលកុំតែនៅខាងពួកអាប្រមាណអ្នកហ្នឹងនោះអាប្រមាណអ្នកហ្នឹងគឺជាក្រុមផ្ដាច់ការណាអឺលោកក៏និយាយមិនត្រឹមតែរឿងអីខ្ញុំវិញទេខ្ញុំឲ្យសិទ្ធិនិយាយប៉ុន្តែខ្ញុំតវ៉ាតាខេមរៈបុត្រខ្ញុំតវ៉ាតាជាការតវ៉ាទេខ្ញុំមិនមែនបាត់សិទ្ធិឯណាបើបាត់សិទ្ធិនឹងខ្ញុំប្លុកចាញ់បាត់ហើយនិយាយចុះប៉ុន្តែកុំប្រើពាក្យឆ្លើយសង្គមមើលងាយខ្លួនឯងណាមើលងាយខ្លួនឯងជាចំណែកធំនៃសង្គមទៅឲ្យតម្លៃពួកអាស្វាអស់ហ្នឹងហើយ
មកនិយាយថារាជប្រជាយើងនឹងឆ្លើយសង្គមមិនបានរាជប្រជាយើងនឹងចង់បានតែសេចក្តីសុខនិងសេចក្តីគោរពគ្នាទៅវិញទៅមកតា All we need is that ការគោរពគ្នារវាងសិទ្ធិរឿងអីដែលរឿងអីដែលហៅវាសម្ដេចព្រះមហាសង្ឃរាជគឺមកអរំបល់យោអាធរក៏មិនចេះអាវិន័យក៏មិនកាន់ណាដៃសំពះបាក់ធ្វើឆ្កែកាន់ទុកជើងក្រែអំណាចហើយយើងទៅថ្វាយគុំខ្ញុំទូលបង្គំខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំចំពោះសម្ដេចព្រះមហាសង្ឃរាជទេវវង្សឲ្យអានេះមួយអានេះមួយចំកដាលណាអានេះមួយសិនទៅមួយទេអត់មានត្រូវការអានេះអញ្ចឹងទេមួយទៀតទូលបង្គំខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំសម្ដេចព្រះសុគន្ធាធិបតីព្រះសង្ឃរាជនៃគណៈធម្មយុត្តិកានិកាយអបកាច់ដើរធ្វើហោទាយឲ្យចិនណាស្ដេចសង្ឃអាខ្មោចអីអូមអាមក្តាមដុតអញ្ចឹងភ្លឺទេសាសនាមិនព្រមរៀបចំវត្តអារាមមិនព្រមថែរក្សាភិក្ខុសាមណេរមិនព្រមអប់រំសិក្ខាបទមិនព្រមកាន់តើធ្វើគ្រូទាយមិញចិនសែកោស៊ីជីះឡានមែកសដេះអបកាច់ឯងជីះជាន់ប្រទេសជាតិឲ្យអញទៅស្អីណាទូបង្គំខ្ញុំវកណ្ណាសូមក្រោតស្វាយបង្គំសម្ដេចព្រះមហាសង្ឃរាជឲ្យមួយទៀតតើឲ្យមួយទៀតបាត់បានកុំភ្លើអត់មានគោរពឯងទេណោះព្រះអង្គជួនណាតណោះព្រះអង្គជួនណាតណោះទោះបីព្រះអង្គមិនមែនជាព្រះសង្ឃរាជក៏ខ្ញុំថ្វាយបង្គំព្រះអង្គដែរព្រះអង្គហួតតាតណោះព្រះអង្គសេកនាងណោះណាព្រះអង្គណាថោងឯណោះណាយល់ទេដែលជាមហាថេរានុថេរៈណោះដែលមានកាសចេះដឹងកសាងពុទ្ធសាសនាណោះខ្ញុំគោរពអាកំបីក្បាល2នឹងខ្ញុំអត់គោរពទេខ្ញុំអត់គោរពទេហើយកុំប្រាប់ខ្ញុំប្រមាថសិក្ខាបទវាអត់កាន់ឥឡូវបើមិនជឿទេហៅអាទេពវងឲ្យមកសូត្របដិមោកមើលហៅអាទេពវងឲ្យមកសូត្របដិមោកមើលបើសូត្របដិមោកចប់វាអត់ចេះទាំងសូត្របដិមោកផងវាមហាសង្ឃរាជណាហើយហៅអាបុលគ្រីមកសូត្របដិមោកមើលហើយវាសត្វសង្ឃរាជណាកុំនិយាយលេងហើយហៅអាពួកអ្នកធំមកហ្នឹងនិយាយវិរដ្ឋធម្មនុញ្ញមើលវាអត់និយាយរដ្ឋធម្មនុញ្ញវាអត់មើលទេណាអាខ្លះធ្វើតែសត្វជ្រូកមិនធ្វើហើយយើងចេះនាំគ្នាប្រាប់នេះកុំប៉ះពាល់វាតែនេះកុំប្រមាថគេគេវាធំណាអាត្រង់វាជីកជន់លើក្បាលយើងវាកេងប្រមាញ់លើក្បាលយើងមិនកំឃើញនិយាយផងបានហើយចេះតែថាចេះថាគេឆ្លើយសង្គមចោតគេសក្បត់ជាតិចោតគេសត្រុសសាសនាអីអីសពគ្រប់គេត្រុសសាសនាម៉េចម៉ៃអើខ្ញុំតាំងពីជាលួតជាលាមកសិតតអ្នកបួសណាណាចោះលោកសោតអីខ្លះកើតដែរខ្ញុំសោតអំពីសិទ្ធិសេរីភាពសោតពេញពេញតាជាណាកាមេរ៉ាបត់មិនមែនដាក់ឈ្មោះកាមេរ៉ាបត់ឲ្យអត់ស្គាល់ជាតិទេទៅស្គាល់អាជើងនោះវិញកាមេរ៉ាបត់ឯងអត់ស្គាល់ជាតិអត់ស្គាល់ប្រជាជនអត់ស្គាល់ឌួងជីវិតសិទ្ធិសេរីភាពរបស់ប្រជាជនទៅស្គាល់អាជើនោះអាមួយជាតិអាមួយជើអាជើនោះអត់បានការអីទេអាហ្នឹងណាអាហ្នឹងពួកសត្វពួកអាជើដែលវាជិះជាន់វាកេងប្រវាញ់លើខ្មែរយើងវាបង្កើតអំណាច
វាបង្កើតឋានានុក្រមដើម្បីឲ្យយើងគោរពវន្តាវាប៉ុន្តែវាអត់ដែលធ្វើអីចំពោះយើងប្រជាជាតិទេណាកាមេរ៉ាបត់ឯងសួរខ្លួនឯងថាខ្លួនឯងបានធ្វើអីចំពោះខ្លួនឯងហើយនៅបានជាទៅគោរពអានោះណាត្រង់ហ្នឹងឯងយើងត្រូវយល់ណាអញ្ចឹងអ្វីដែលខ្ញុំចេះសោតសោតអីខ្មែរអ្នកជាខ្មែរអ្នកចេះខ្មែរអ្នករៀបចំខ្មែរអ្នកកសាងខ្មែរអ្នកទទួលផលចុះមិនក៏ហ៊ាននិយាយជេរប្រមាថគេដល់មានជេរប្រមាថអីវាជិះជាន់យើងថាឲ្យវាមិនបានអញ្ចឹងចាំដល់ពេលសំផឹងយួនមនុមដាក់ក្បាលខេមរៈជាតិឯងខេមរៈជាតិឯងសូមអញ្ជើញលោកស្រីវៀតណាមចាក់ចែងពីក្បាលខ្ញុំទៅអញ្ចឹងឯងណាពេលវាមនុមដាក់ក្បាលយើងសូមលោកជំទាវវៀតណាមចាក់ចែងពីក្បាលខ្ញុំទៅពីព្រោះលោកជាស្រីខ្ញុំត្រូវគោរពសិទ្ធិលោកសូមបីតែលោកនោមដាក់ក្បាលខ្ញុំក៏ខ្ញុំមិនហ៊ានថាអីដែរអញ្ចឹងឯងអញ្ចឹងឯងណារឿងដែលវាជិះជាន់លើយើងរឿងដែលវាទប់ជើងក្រែអំណាចយើងតវ៉ាមកវាមិនបាននេះហ៎ណាដែលវាយកកំភ្លើងមកបាញ់ក្បាលយើងណាហាហើយនឹងអាស្ដាច់សង2នាក់នឹងប្របួលឲ្យប្រសងបោះឆ្នោតឲ្យវាទៀតតែយើងថាឲ្យវាមិនបាននេះហ៎ណាសូមនិមន្តសម្ដេចព្រះសង្ឃរាជទាំង2គណៈព្រះអង្គកុំមានព្រះបន្ទូលដូច្នោះពីព្រោះព្រះអង្គមានបន្ទូលដូច្នោះឲ្យសង់ទៅបោះឆ្នោតឲ្យសម្ដេចហ៊ុនសែនដូច្នោះមិនល្អទេអញ្ចឹងតើតួក្បាលវាខ្លះទៅបើវាដឹងអាឡ័យតែគោរពវាខ្លាំងពេកវាជិះជាន់យើងវាទប់ជើងក្រែអំណាចដែលមកវាយក្បាលកូនចៅយើងនឹងយើងមិនហ៊ានថាឲ្យវាទេហើយណានឹងសិលធម៌ឯងមើលគ្រូសិលធម៌ណាគ្រូសុជីវធម៌ណាខ្ញុំឲ្យយួននោមដាក់ក្បាលបន្តិចសាក់មើលបើមិនខឹងឆេវឥឡូវណាបើមិនខឹងឆេវឥឡូវណាយល់ទេអញ្ចឹងកុំមកបដៅអារឿងសិលធម៌សុជីវធម៌មានអ្នកខ្លះគេវាយចង់ងប់គេជិះជាន់គេអូសយកផ្ទះយកសំបែងគេកេងប្រវាញ់អស់មួយជាតិមួយជើរាប់ពងសាវតាមិនអស់ណាក្រាន់តែហៅវាអាមិនបានទេណាហៅវាអាមិនបានទេត្រង់វាហៅយើងអាបានតាមចិត្តនឹងខេមរៈបត់ដែរមកពីខេមរៈបត់គិតអញ្ចឹងហើយបានជាយើងអស់ទឹកអស់ដីអស់ព្រៃព្រឹក្សាណាណាលោកខេមរៈបត់យើងមិនអាចអញ្ចឹងបានទេយើងត្រូវ express opinion របស់យើងណាអានឹងគឺអញ្ចឹងអ្នកលោកអ្នកកុំច្រឡំណាខ្ញុំគ្មានតែឆ្លោះប្រកែកអីជាមួយខេមរៈបត់ទេឆាប់ចូលស្រុកវិញឲ្យលឿនមកហើយចុះស្រុកនឹងអ្នកណាហាមខ្ញុំមិនឲ្យចូលខ្ញុំចូលតាហើយខ្ញុំចូលទៅប៉ុន្តែសំខាន់ជាងគេខ្លួនខេមរៈបត់ឯងដែលនៅក្នុងស្រុកនោះសូមមេត្តាកុំឆោតសូមស្រឡាញ់ខ្លួនស្រឡាញ់កិត្តិយសខ្លួនឲ្យបានច្រើនយល់ទេសូមកុំឆោតឥឡូវខ្ញុំឲ្យឧទាហរណ៍នៃការសែបគប់មួយចុះពីដើមលោកអ្នកមានស្គាល់ទេលោកម្នាក់ឈ្មោះហេងមនីចន្ទាលោកអ្នកមានស្គាល់ទេលោកអ្នកមានស្គាល់ទេលោកម្នាក់ឈ្មោះណាដើម្បីការពារយួនជាបន្តលោកនៅនឹងហើយលោកការពារយួនឯតាយួននៅពេញស្រុកលោកអត់ទាំងអើតក្បាលនិយាយអីផងសូម្បីតែលោករាប់ចំនួនយួនមកឲ្យខ្ញុំសិក្សាមិនបានផង
ចាំបាច់ហៅខ្ញុំទៅអីបើលោកជាបាក់ពួកនឹងហើយនោះណាបញ្ហានៅចំពោះមុខលោកកាមេរ៉ាបត់លោកមិនលោកថាលោកឃើញយួនលោកអត់រាប់លោកដើរដេកមួយស្រីយួនបានលោកសាយកាមួយស្រីយួនបានលោកផឹកស៊ីមួយស្រីយួនបានប៉ុន្តែលោកអត់ហ៊ានរាប់ក្បាលយួននៅស្រុកខ្មែរទេដោយរាំងស៊ីអញ្ចឹងរាំងស៊ីធ្វើនយោបាយ25ឆ្នាំឥឡូវរាំងស៊ីហាមាត់ឡើងយួនមាន80ម៉ឺននាក់គិតមើលមើលណាមិនមែនមានតែខ្ញុំទេអញ្ចឹងលោកល្ងងាយលោកដូរឈ្មោះទៅកុំប្រើពាក្យកាមេរ៉ាបត់ពីព្រោះកូនខ្មែរទទួលខុសត្រូវរៀងរៀងខ្លួនហើយរួមគ្នាតែបើលោកពឹងខ្ញុំទៅបំពេញកប៉ៅលោកអាហ្នឹងលោកកុំបាច់មកបដៅខ្ញុំលោកស្ដាប់តាមខ្ញុំទៅខ្ញុំបំពេញកប៉ៅលោកឲ្យលោកធ្វើសច្ចាប្រណិធានថាខ្ញុំជេមសុកនេះគឺជាមេដឹកនាំរបស់លោកទទួលស្គាល់ហើយខ្ញុំនាំលោកដើរហើយឲ្យលោកចំណេញបានខ្លះខ្ញុំចំណេញ100ខ្ញុំឲ្យលោក1ខ្ញុំយក99មិនក៏និយាយខុសកែងលោកពឹងខ្ញុំឲ្យទៅដេញយួនណាបើលោកពឹងខ្ញុំឲ្យទៅដេញយួនលោកត្រូវស្ដាប់ខ្ញុំឥឡូវលោកចាប់ផ្ដើមរាប់យួនសិនតើយួនមានប្រមាណដើម្បីខ្ញុំរៀបចំយុទ្ធសាស្ត្រដោះស្រាយបញ្ហាវៀតណាមឲ្យលោកតែបើលោកមិនធ្វើទេកុំសង្ឃឹមថាខ្ញុំបំពេញកប៉ៅលោកយល់ទេមនុស្សយើងម្នាក់ម្នាក់មានកប៉ៅរៀងខ្លួនអូខេឥឡូវបន្តទៅទៀតឥឡូវយើងឈប់ប៉ុណ្្នឹងសិនណាបាទណាយើងឈប់ប៉ុណ្្នឹងសិន before យើងបន្តទៀតព្រោះបញ្ហាដែលសំខាន់ជាងគេគឺយើងត្រូវយល់អំពីការធ្វើអសរៈភាពផ្នែកសតិអារម្មណ៍របស់យើងណាអេកុំទៅទាស់គ្នាធម្មតាទេអានឹងវាជាគំនិតជួនកាលលោកកាមេរ៉ាបត់គាត់មិនទាន់យល់គាត់យល់ឃើញថាទៅសាពះបាត់ជើងយួនពេលយួននោមដាក់ក្បាលអីសិនអញ្ចឹងទៅហៅយួនជំទាវអីចឹងទៅត្រូវស្វាយអង្គមសង្គរេតស្វាពីក្បាលនឹងណាឲ្យវាខ្ពងខ្ពស់តទៅទៀតទេសំបីតែធម្មៈធម្មោវារៀនចេះផងនោះណាវាអាមួយគិតតែពីអ៊ំអាមក្តាមដុតអាមួយទៀតគិតពីថ្វាយអង្គមបាក់លោកកាមេរ៉ាបត់គាត់មើលមិនឃើញទុកពេលឲ្យគាត់ដើម្បីគាត់មើលឃើញអានឹងរឿងនឹងធម្មតាអញ្ចឹងយើងត្រឡប់មករកកំណត់យើងវិញវាពោដល់ពេលបញ្ចប់ណាអសរភាពខាងសតិអារម្មណ៍របស់យើងសំខាន់ណាអសរភាពខាងសតិអារម្មណ៍របស់យើងសំខាន់សំខាន់ណាស់ណាបងអូលក្ស្មីស្គាល់ហេងមនីចន្ទាហេងមនីចន្ទាពីដើមហេងមនីចន្ទាពីដើមគាត់ល្បីគាត់មាន NGO គាត់អីនៅលងវិលនៅបាត់ដំបងអីគាត់ល្បីគាត់នៅជំរំគាត់បួសរៀនហើយគាត់មករៀនបាន Master Degree អីនៅសហរដ្ឋអាមេរិកនេះគាត់ត្រឡប់ទៅវិញគាត់ល្បីហេងមនីចន្ទាណាគាត់ល្បីតាំងពីហេងមនីចន្ទាទៅធ្វើទីប្រឹក្សាទេពវង្សហេងមនីចន្ទាបាត់ឈ្មោះសូនបងប្អូនដឹងយ៉ាងម៉េចបានហេងមនីចន្ទាបាត់ឈ្មោះសូននេះតាំងពីហេងមនីចន្ទាទៅជាទីប្រឹក្សាមហាសង្ឃរាជទេពវង្សមកហេងមនីចន្ទាបាត់ឈ្មោះសូនមនុស្សចេះដឹងល្បីល្បាញកាលណាទៅបំរើកម្លៅវាខ្លៅដូចគ្នាបងប្អូនយល់ទេអញ្ចឹងហើយបានជាអ្នកខ្លះគេថាឲ្យខ្ញុំនឹងទៅធ្វើទីប្រឹក្សាហ៊ុនសែននេះខ្ពើមណាស់ហើយมันបានទៅធ្វើទីប្រឹក្សាហ៊ុនសែនយកស្អីទេពីព្រោះរៀនអស់បាយទាំងគីឡូម៉ែឪចិញ្ចឹមមកតាំងពីបាតជើងក្រហមខ្ញុំអត់មានត្រូវការទៅបំរើអាមនុស្សល្ងងទេមនុស្សល្ងងខ្ញុំជួយតែឲ្យខ្ញុំទៅបំរើនៅពេលដែលមនុស្សល្ងងនឹងវាខ្លាយទៅជាមេចៅសម្រាប់មនុស្សខ្ញុំអត់ទេអូបន្តមកនេះគេថាតែជួយខាងស្ដាច់
អាស្ដាច់អាចស្អុយដើរតលេងបៀលេងអប៉ោងអត់មានរៀនសូត្រអត់គិតប្រទេសជាតិអាណិតទៅជេមសុកអត់ទៅបំរើឯងទេពីព្រោះម៉ែឪបង្រៀនតាំងពីបាតជើងក្រហមមកឲ្យមានប្រណិប័តចំពោះអ្នកប្រាជ្ញតែមិនមានប្រណិប័តចំពោះមនុស្សចោល500ទេអញ្ចឹងអត់មានត្រូវការលោកហេងមនីចិន្តាសាបលៀបឈ្មោះដោយសារគាត់ទៅធ្វើទីប្រឹក្សាអីមហាសង្ឃរាជទេពវងអីបងប្អូនឃើញទេឃើញអញ្ចឹងទេណាណាអើលោកខេមរៈបុត្រនិយាយថាអសរៈភាពខាងសតិអារម្មណ៍របស់លោករតចោស្រុកលោកជាមូលប្រកាច់ឥឡូវបើសិនជាលោកនៅមូលប្រកាច់អញ្ចឹងលោកបង្ហាញស្ដាប់ខ្ញុំឲ្យខ្ញុំអញ្ជើញលោកចាញ់ចុះអូខេខេមរៈបុត្រយើងកុំឆ្លោះគ្នាណាជើញចាញ់ចុះពីព្រោះលោកអត់យល់ទេលោកចេះតែនិយាយដើម្បីយកឈ្នះទៅទុកនឹងក៏បានទុកលោកឲ្យនៅនឹងក៏បានវាមិនអីទេអីនេះវាអត់មានទៅបញ្ហាប៉ុន្តែខ្ញុំមិនតវ៉ាមួយលោកទេណាខ្ញុំមិនមែនព្រះទេខ្ញុំនិយាយជាមនុស្សពីព្រោះមនុស្សយើងឲ្យចេះធ្វើម្ចាស់ខ្លួនឯងមិនមែនធ្វើឆ្កែទេខ្ញុំនិយាយឲ្យបងប្អូនកូនក្មួយទាំងអស់ឲ្យចេះធ្វើជាមនុស្សទៅក្រាបសំពះបាទជើងពួកអាសម្រែអស់នឹងធ្វើអីទៅវាតាំងខ្លួនវាខ្លាំងណាស់ប៉ិនវាជាមនុស្សដែលល្ងងឲ្យពុកអលួយយើងទៅធ្វើអីយើងរស់នៅជាមួយនឹងបងប្អូនយើងអ្នកក្រីក្រតែយើងស្រឡាញ់គ្នាណាឲ្យយល់ដូច្នេះហើយមិនមែនខ្ញុំនឹងនិយាយឲ្យខ្មែរទាំងអស់នឹងខ្លាយទៅជាព្រះទេខ្ញុំនិយាយដើម្បីឲ្យខ្មែរទាំងអស់នឹងមានអិសរិយភាពហើយបើលោកមិនចង់បានអិសរិយភាពទេក៏ហីទៅអានឹងខ្ញុំមិនដឹងធ្វើម៉េចទេណាខ្ញុំប្រមូលលោកទៅស្ទូចត្រីឲ្យលោកមិនចង់បានហីទៅអានឹងធម្មតាណាខ្ញុំតែងតែពិចារណាខ្ញុំនិយាយឲ្យខ្ញុំមើលคลิปខ្ញុំសាថ្មីហើយខ្ញុំធ្វើការកែតម្រូវឲ្យខ្ញុំចាញ់មួយคลิปតទៅទៀតអានឹងវាជាការពិតហើយខ្ញុំមិនធានាថាខ្ញុំនឹងត្រូវ 100% ទេណាខ្ញុំមិនធានាទេប៉ុន្តែខ្ញុំមានគោលបំណងជាក់លាក់របស់ខ្ញុំគឺធ្វើយ៉ាងម៉េចឲ្យខ្មែរយើងខ្លាយទៅជាម្ចាស់របស់ខ្លួនឯងខ្ញុំមិនបបួលខ្មែរខ្ញុំមិនបបួលខ្មែរឲ្យអូគ្មានឯណា distract ខ្ញុំបានទេ I can go back and forth ចំណាំមើលចុះនៅក្នុង talk show ខ្ញុំមិនដែលបាត់ប្រធានទេបាទខ្ញុំមិនដែលបាត់ប្រធានរបស់ខ្ញុំឯប្រធាននៃសាច់រឿងរបស់ខ្ញុំអញ្ចឹងអារឿងអសរភាពនេះណាគឺសំខាន់ទាំងអស់គ្នាសំខាន់ទាំងអ្នកយល់សំខាន់ទាំងអ្នកមិនយល់ម្ចាស់លើខ្លួនឯងល្អជាងបងប្អូនណានេះគឺជាចំណុចសំខាន់ដែលខ្ញុំលើកយកមកនិយាយណាអញ្ចឹងហើយខ្ញុំលើកអំពីលោកហេមនីចិន្តាលោកហេមនីចិន្តាពីដើមគេហៅសំភារគេយកយោបល់អីគាត់តាំងពីគាត់ទៅធ្វើទីប្រឹក្សារបស់ទេពវង្សមកអត់មានអ្នកណាហៅគាត់មកនិយាយទៀតទេណាមិនបានគេអត់ហៅគាត់មកនិយាយពីព្រោះគាត់ទៅបំរើគាត់វាយទេពវង្សគេដឹងថាវាចប់ហើយណាមនុស្សយើងបើជាប្រាជ្ញយើងបំរើក្លៅតែក្លៅហ្នឹងជាក្លៅល្អតែក្លៅអាវ៉ាសៃអញ្ចឹងគេអត់បំរើទេណាគេជួយអ្នកក្រគេជួយអ្នកទន់ទាបប៉ុន្តែគេមិនជួយចោលទេណាអាហ្នឹងអញ្ចឹងគេអត់ជួយទេចោលនោះអញ្ចឹងបើសិនជាយើងចេះធ្វើអសរភាពសតិអារម្មណ៍របស់យើងណាបើយើងចេះធ្វើអសរភាពក្នុងសតិអារម្មណ៍របស់យើងយើងស្គាល់យើងដកខ្លួនចេញតិចម្ដងតិចម្ដងទៅអាពួកដែលវាជិះជាន់យើងហ្នឹងវាអស់មានចំទល់ហើយណាវាអស់មានចំទល់ហើយ
ហើយដល់វាអស់មានចំទល់ហ្នឹងយើងមានអសរៈភាពហើយយើងមានអសរៈភាពពីព្រោះពួកអស់ហ្នឹងវាអស់ចំទល់ណាបងប្អូនវាអស់ចំទល់ណាហ្នឹងអញ្ចឹងហ៊ីផលមកដែរ Hello Paul I didn't see you ណាមិនឆ្លោះគ្នាទេมันสําคัญនេះខ្មែរយើងវាតែងតែមិនទាន់យល់ធម្មតាណាលោកខេមរៈបត់បន្តិចទៀតគាត់ក៏គិតឃើញថាឥឡូវឲ្យគាត់គិតតាមគាត់ទៅហ្នឹងវាអត់មានរឿងអីទៅទៅនេះហើយខ្ញុំជា social commentator ហ្នឹងវាតែងតែមានប៉ះតិចបងប្អូនធម្មតាបងប្អូនស្មានតែខ្ញុំនិយាយទៅវាសមនឹងតិចបងប្អូនទាំងអស់ហើយវាអត់ទេវាតែងតែប៉ះពេលលោកស្រីសំអាតចូលមកក៏ខ្ញុំនៅតែទទួលគាត់ណាគាត់ចាញ់ទៅគាត់ដឹកញីប្រស៊ីឈ្មោលបង្កើតបញ្ហាឲ្យខ្ញុំក៏ខ្ញុំនៅតែទទួលគាត់មកពីអីពី focus របស់ខ្ញុំអាគំនិតរបស់ខ្ញុំហ្នឹងណាគំនិតរបស់ខ្ញុំគឺខ្ញុំបបួលខ្មែរយ៉ាងម៉េចឲ្យងើបឲ្យរួចបើសិនជាខ្មែរមានភ័ព្វវាសនាអាចងើបរួចខ្ញុំសប្បាយចិត្តមែនតើខ្ញុំសប្បាយចិត្តមែនទែនពីព្រោះលោកអ្នកជ្រាបស្រាប់ឲ្យខ្ញុំរស់នៅក្រៅប្រទេសខ្ញុំអត់ធ្វើនយោបាយបាក់អីចង់ធ្វើឯកឧបអាចម្ដុំអីទេហើយខ្ញុំក៏មិនបានទៅរស់នៅស្រុកខ្មែរវិញអញ្ចឹងគោលបំណងមួយរបស់ខ្ញុំគឺធ្វើឲ្យខ្មែរមានអិសរិយភាពប្រសិនបើខ្ញុំអាចបបួលខ្មែរបានតែ10នាក់ឲ្យមានអិសរិយភាពក៏ខ្ញុំបានបន់ដែរក៏ខ្ញុំបានបន់ដែរខ្ញុំសប្បាយចិត្តណាស់កុំថាឡើយបបួលឲ្យបានច្រើនរយនាក់តែ10អ្នកឲ្យមានអសរភាពកាន់សតិអារម្មណ៍ក៏ល្អដែរអញ្ចឹងគឺជាចំណុចដ៏សំខាន់ដែលខ្ញុំគិតនឹងរឿងធ្វើម៉េចឲ្យខ្មែរ become independent ណាឲ្យមានអសរភាពអញ្ចឹងខ្ញុំរៀបរាប់តាំងពីសាវតាអីជូនលោកអ្នកនៅក្នុងឃ្លីបនេះណាសតតែជារឿងស្ទួនទេរឿងនិយាយដដែលជា repetition ទេណាជា repetition គាត់តែនិយាយដដែលដើម្បីឲ្យបងប្អូនកូនក្មួយបានជ្រាបបន្តិចម្ដងបន្តិចម្ដងគេថាដំណក់ទឹកភ្លៀងណាដំណក់ទឹកភ្លៀងគង់ខងថ្មសក្តីព្យាយាមនៃការផ្សព្វផ្សាយគំនិតជាតិនិយមលែងអីមិនជ្រួតជ្រាបដល់ខ្មែរយើងណាដំណក់ទឹកភ្លៀងគង់ខងថ្មរឿងអីយើងផ្សព្វផ្សាយនៅអំពើល្អដើម្បីជាតិយើងភ្លឺស្វាងមិនបានជោគជ័យថ្ងៃនេះមានជេមសុកថ្ងៃស្អែកមានបងប្អូនដតីចូលរួមគ្នាយូរយូរទៅយើងមានមនុស្សដ៏ច្រើនដែលផ្សព្វផ្សាយអំពីគំនិតអសរភាពនៅពេលនឹងហើយដែលប្រទេសជាតិយើងបានសេរីភាពហើយបងប្អូនដំណក់ទឹកភ្លៀងគង់ខងថ្មសក្តីល្អគង់តែជួតជ្រាបមិនខានអញ្ចឹងខ្ញុំ being proud of myself ខ្ញុំមានមោទនភាពខ្លួនខ្ញុំហើយខ្ញុំបបួលលោកអ្នកមានមោទនភាពលើខ្លួនលោកអ្នកបបួលកូនក្មួយឲ្យមានមោទនភាពដល់កូនក្មួយបបួលកូនក្មួយទាំងអស់ please being proud of yourselfជាតិខ្មែរមិនលិចលង់ទេជាតិខ្មែរមិនលិចលង់ទេផ្សាយ1ផ្សាយ10ផ្សាយ100ផ្សាយ1000ដំណក់ទឹកភ្លៀងគង់ខងថ្មសាច់ក្តីល្អគង់តែជ្រួតជ្រាបមិនខាននេះគឺជាចំណុចមួយខ្ញុំបាទសូមជ
ជំរាបលាបងប្អូនដល់យប់ហើយឥឡូវម៉ោងប៉ុន្មានចេះតិចតកែដេញចោលងប់1 24នាទីបងប្អូនខ្ញុំចាប់ផ្ដើមពីម៉ោង12ជាង12 12នាទីឥឡូវម៉ោង1 24នាទីអញ្ចឹងខ្ញុំបាទនិយាយយូរហើយខ្ញុំបាទសូមជំរាបលាបងប្អូនសូមជូនមគ្គផលឬសាលផលបងសូមឲ្យបងប្អូនប្រកបទៅដោយពុទ្ធពរទាំង5ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបដិភិណៈកំបីឃ្លៀងឃ្លាតឡាយហើយសូមអធិដ្ឋានចំពោះបងប្អូនដែលជឿសាសនាដតីក្រៅពីពុទ្ធសាសនាសូមឲ្យព្រះជាម្ចាស់ប្រទានពរនិងផ្ដល់នូវសេចក្តីស្រឡាញ់ហើយសូមបងប្អូនចែកចាយនូវសេចក្តីស្រឡាញ់រួមវាងគ្នានឹងគ្នាសូមអរគុណសូមជម្រាបលា